លំដាប់តទៅនេះវិទ្យុសំឡេងយុវជន FM 97 MHz សូមបញ្ជូនលើយអ្នកនាងស្ថាបព័រមានជាតិនិងអន្តរជាតិថ្ងៃទី2ខមីនាឆ្នាំ2022ដែលមានមេតិការសំខាន់សំខាន់ដោយតទៅសម្ដេចតេជោហ៊ុនសែនថ្លែងថាកម្ពុជាលើកទឹកចិត្តឲ្យមានការចុបសន្ធិនិកាយគ្នាស្វែងរកដំណោះស្រាយមួយដើម្បីផលប្រយោជន៍ឲ្យគ្នាទៅវិញទៅមកបញ្ហារុស្ស៊ីនិងអ៊ុយក្រែន សម្ដេចព្រះឡាហោមសខេងថ្លែងថាអាស៊ានត្រូវကြាកស្មាគ្នាគ្នានការរើអើងតស៊ូនឹងជំងឺសង្គ្រីនៃគូវីដដើម្បីការពារជីវិតពលរដ្ឋឯកឧត្តមលីធុចជំរុញឲ្យពលរដ្ឋប្រដ័យដែលដោះមានរួចឲ្យបានច្រើនកម្ពុជាចូលរួមសហការជាមួយសហគមន៍អឺរ៉ុបលើកិច្ចសហប្រតិបត្តិការបៃតងក្នុងក្របខ័ណ្ឌអាស៊ានអឺរ៉ុប រដ្ឋមន្ត្រីក្រសួងធនធានទឹកជំរញដល់នយោបាយថ្មី MRC បន្តយកចិត្តទុកដាក់លើបញ្ហាប្រឈមក្នុងអាងទន្លេមេគង្គតាមការឡើងលើតម្រូវការទឹកនិងការប្រែប្រួលអាកាសធាតុសាលារៀនទុនីភ្នំពេញបច្ចុប្បន្នថាមិនហាមឃាត់ឬបិទពិធីរៀបអបិយពីពីទេលោកជូបៃដិនប្រកាសបិទដែនអាកាសអាមេរិកចំពោះយន្តហោះរុស្ស៊ីនិងអាហាងថាកងទ័ពខ្លួននឹងមិនចូលរួមសង្គ្រាមរុស្ស៊ីអ៊ុយក្រែនឡើយ មេដឹកនាំអឺរ៉ុបថាចំនួនត្រូវតែបញ្ចាំសិនមុនពេលពិភាក្សាលើសមាជិកភាពរបស់អ៊ុយក្រែនក្នុងប្លុកនេះជាបន្តទៀតនេះយើងខ្ញុំសូមគុណសម្ពោធព័រមីនពិសនាជាបឋមសម្ជួលព័រមីនជាតិ គណៈដែលជំលោះពីការវាយប្រហារពីរុស្ស៊ីទៅកាន់ប្រទេសអ៊ុយក្រែនកំពុងក្លាយទៅជាអរ៉ុបនៃកម្មសង្គ្រាមតាមរយៈការផ្ដាល់ចំនួនយោធារបស់បណ្ដាប្រទេសអរ៉ុបមួយចំនួនទៅកាន់អ៊ុយក្រែននោះប្រមុខរដ្ឋថាភិបាលកម្ពុជាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានមានប្រសាសន៍ថាកម្ពុជាលើកទឹកចិត្តឲ្យប្រទេសរុស្ស៊ីនិងអ៊ុយក្រែនមានការជួបសន្តិភាពគ្នាដើម្បីស្វែងរកដំណោះស្រាយដែលធានាដល់ផលប្រយោជន៍ឲ្យគ្នាទៅវិញទៅមក ក្នុងពិធីសម្ពោធដោយប្រារព្ធជាផ្លូវការកំណាត់ផ្លូវជាតិលេខ3ប្រវែង134,826គីឡូម៉ែត្រចាប់ពីរាជធានីភ្នំពេញដល់ក្រុងកំពតដែលសាងសង់ឡើងក្រោមរ៉ានិបទានសម្បាទីនពីរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិននាព្រឹកថ្ងៃទី2ខែមីនាឆ្នាំ2022នៅឃុំសុភីស្រុកបតីខេត្តតាកែវសម្តេចតេជោហ៊ុនសែនបានលើកឡើងជំវិញសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនថាកម្ពុជាមិនលើកទឹកចិត្តឲ្យមានការបំផៃរដ្ឋទេ ករណីដូចជាប្រទេសកូសូវੋគឺកម្ពុជាអត់ទទួលស្គាល់នោះទេការលើកទឹកចិត្តណាមួយក្នុងការប umbai រដ្ឋគឺកម្ពុជាមិនចូលរួមនោះទេសម្តេចតេជោបានមានប្រសាសន៍បច្ចៈនៅទេសនាទីនរបស់សម្តេចថាគឺมันអាចយកสงครามមកបញ្ចប់สงครามបានទេគោលជំហររបស់កម្ពុជាតាំងពីដ ாம் រហូតដល់ចប់គឺมันควบคุมការប្រើប្រាស់កម្លាំងឬការគម្រាមកំហែងការប្រើប្រាស់កម្លាំងពីភាគីមួយ ប្រជាជននឹងភៀគីមួយទៀតនេះជាគោលជំហរផ្លូវការរបស់កម្ពុជាព្រຸນនេះជាការចងបានរបស់កម្ពុជាដែលសម្ដេចធ្លាប់បានថ្លែងនៅឯអង្គការសហប្រជាជាតិធ្លាប់ថ្លែងនៅឯសន្និសិទចលនាមន្តជពពសម្ពន្ធក្នុងក្នុងវេទិកាតបូងតបូងឡាក់សម្ដេចតាចូគឧបជាបន្ទោថាយើងមិនលើកទឹកចិត្តយើងជំទាស់ជាមួយការប្រាស្រ័យប្រាស់កម្លាំងឬការគម្រាមកំហែងប្រាស្រ័យប្រាស់កម្លាំងប្រជាជននឹងភៀគីមួយទៀត សម្ដេចតេជោថ្លែងទៀតថាឥឡូវនេះចំនួនពីការវាយប្រហារពីរុស្ស៊ីទៅកាន់ប្រទេសអ៊ុយក្រែនវាកំពុងคล้ายទៅជាអរ៉ុបនយកម្មសង្គ្រាមជាមួយរុស្ស៊ីទៅហើយតាមរយៈនៃការផ្ដាល់ចំណុយយោធារបស់បណ្ដាប្រទេសអរ៉ុបមួយចំនួនទៅកាន់អ៊ុយក្រែនដែលនេះជាការលើកទឹកចិត្តបន្ថែមឲ្យមានការធ្វើសង្គ្រាមហើយកម្ពុជាមិនលើកទឹកចិត្តឲ្យមានការផ្ដាល់ចំណុយយោធាដល់ភាគីណាមួយនោះដែរដូច្នេះបានជាកម្ពុជាពិបាកយកចំហអេរយាបទរបស់ខ្លួនដែរ សម្ដេចតេជោលើកឡើងបន្តថាប្រសិនបើបញ្ហារវាងរុស្ស៊ីនិងអ៊ុយក្រែនយើងងាយក្នុងការប្រកាន់យកនៅអធិបតេយ្យបដ្ឋប៉ុន្តែឥឡូវនេះវាមិនទៅដូចនោះទេវាខ្ល้ายទៅជាអន្តរជាតិទោពលយកម្មសង្គ្រាមឬអាចថាអឺរ៉ុបនយកម្មសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនសម្ដេចតេជោគូបញ្ជាក់ផងដែរថារឿងនេះសម្ដេចគ្រាន់តែបញ្ចេញនូវទស្សនៈផ្ទាល់ខ្លួនមិនមែនជាទស្សនៈរបស់អាស៊ាននោះទេព្រោះអាស៊ានបានចេញសេចក្តីថ្លែងការណ៍មួយរួចហើយ ដែលមានការប្រុងប្រយ័ត្នឲ្យអំពីវនីយឲ្យមានការចរចាដោយសន្តិវិធីសម្តេចឯកឧត្តមប្រមុខរដ្ឋថាភិបាលថ្លែងសង្កត់ធ្ងន់ថាដូច្នេះយើងលើកទឹកចិត្តឲ្យមានការសន្ទនាគ្នារវាងរុស្ស៊ីនិងអ៊ុយក្រែនហើយសម្តេចឯកឧត្តមបានយល់ថាมันអាចយកសង្គ្រាមទៅបញ្ចប់សង្គ្រាមបានទេដូច្នេះមានតែការជួបសន្ទនាគ្នាស្វែងរកដំណោះស្រាយមួយដែលធានាផលប្រយោជន៍ឲ្យគ្នាទៅវិញទៅមកដែលយើងលើកទឹកចិត្ត សម្ដ so េចនាយជោបានគូបញ្ជាបន្ថែមថាកម្ពុជានៅក្នុងសម្ដាប់ធ្នាប់ថ្មីយើងចំទាស់នឹងការប្រាប្រាស់កម្លាំងនឹងការកំរាមប្រាប្រាស់កម្លាំងដើម្បីប្រឆាំងទៅនឹងភៀកគីមួយទៀតនេះជាគោលចំហររបស់យើងហើយយើងលើកទឹកចិត្តឲ្យមានការសន្តិនិកសម្រាប់ការដោះស្រាយបញ្ហាហើយសង្ឃឹមថាមិត្តភ័ក្ដិទាំងសងខាងនឹងយោគយល់ដល់គោលចំហររបស់កម្ពុជាដែលត្រូវប្រកាន់យកទៅតាមវិធិការអន្តរជាតិនានាហើយក៏មិនគួរត្រូវបង្ខំចាប់បង្ខំយើង អើនៅភៀកគីនេះឬភៀកគីនោះដែរនេះជាការអានអង្គបន្ថែមរបស់សម្តេចតេជោក្នុងឱកាសនោះដែរសម្តេចតេជោហ៊ុនសែនបានថ្លែងម្ដងគុណចំពោះគ្រប់តួអង្គទាំងអស់ដែលបានគ្រប់តរកម្ពុជាក្នុងឋានៈជាប្រធានអាស៊ានឆ្នាំ2022ប្រកបដោយការលើកទឹកចិត្តក្នុងនៃស្ថាប័នដែលនឹងធ្វើឲ្យកម្ពុជាអាចសម្រេចជោគជ័យរួមជាមួយសហគមន៍អន្តរជាតិក៏ដូចជាដៃគូក្នុងអាស៊ានដើម្បីធានាជោគជ័យនៃការដោះស្រាយបញ្ហានានា សម្ដេចក្រឡាហោមសកអពានិយុររដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានថ្លែងថាអាស៊ានមានភារកិច្ចចាំបាច់ជាច្រានដូចជាគៀកស្មាគ្នាដើម្បីការរើសអើងតស៊ូទប់ទល់នឹងផ្ជោះសង្គ្រាមនៃជំងឺ Covid-19 ដើម្បីការពីអាយុជីវិតប្រជាពលរដ្ឋនាំមកនៅវិបលភិបទាំងតំបន់និងពិភពលោកក្នុងពិធីបើកសន្និសីទអាស៊ានណាប៉ូលឺកទី40ក្រោមប្រធានបដលើកកម្ពុជាសក្ដំនីយកម្មតំបន់មានសន្តិភាពនិងស្ថិរភាពជានិរន្តរ៍ នៅថ្ងៃទី2ខែមីនាឆ្នាំ2022សម្តេចសខេងបានបានដឹងថាការរៀបចំសន្និសីទអាស៊ានណាប៉ូលនេះគឺជាការបើកតំព័រថ្មីសម្រាប់កងកម្លាំងនគរបាលនៃប្រទេសជាសមាជិកអាស៊ានដែលសាព្រឹត្តកាននេះប្ររពំធ្វើឡើងគណៈពិភពលោកទាំងមូលនាយកជារួមនិងនាយកដ ላይ តំបន់អាស៊ានក compung ខិតខំរឺបំរាស់និងរំកលខ្លួនចេញពីការគម្រាមកំហែងប្រកបដោយហានិភ័យនៃជំងឺ Covid ឈ្មោះទៅកាន់កង្វល់ប្រសករដីភាពថ្មីនៃវិបលភិបនិងការរៀបចំរើន សម្ដេចបន្ថែមថាសនนิษัតលើកនេះបានរៀបចំឡើងក្នុងអំឡុងពេលនៃការប្រយុទ្ធប្រឆាំងយ៉ាងតឹងត៉ែងលើបទអូក្រឹតមិនប្រពីនីនិងបទអូក្រឹតប្រពីនីនិងវិបាតជាបន្តបន្ទាប់ដែលបង្កឡើងដែលជំរឿនរដ្ឋបាលក៏ដោយជាគ្រោះធម្មជាតិនិងបម្រែបំរួលអាកាសធាតុសម្ដេចថាស្ថានភាពពိုးពេញដែលវិជ្ជមានបែបនេះអាស៊ានមានភាពចាំបាច់ត្រូវតែបន្តលើកកម្ពុជាស្មារតីសាមគ្គីភាពនិងត្រូវធ្វើការជាមួយគ្នាដើម្បីសម្របសម្រួលឆ្លើយតបជាសកលចំពោះបញ្ហាកម្ពុជាកើតឡើងនេះ សម្ដេចមានប្រសាសន៍ថាថាត់ក្នុងបរិការទាំងសញ្ញាវិជ្ជាមាននិងអវិជ្ជាមានដោយបានពលខលលើនេះកងកម្លាំងនគរបាលនៃប្រទេសសមាជិកអាស៊ានមានភារកិច្ចជាចាំបាច់ក្នុងការបង្កើតបរិបាតឋានសន្តិសុខដែលជាបង្ឯយ៉ាងរឹកមមគំពីដល់កិច្ចដំណើរការលើគ្រប់វិស័យនៃប្រទេសនីមួយនីមួយ និងត្រូវពង្រឹងពង្រីកវិសាសលភាប្រតិបត្តិការក្នុងក្របខណ្ឌអ្វីភិគីពហុភិគីទាំងក្នុងដំបាននិងអន្តរដំបានសំដីជួយគ្នាទៅវិញទៅមកដោះស្រាយបញ្ហាប្រឈមនានាបង្កើតបាននូវវប្បធម៌រួមរស់គ្នាប្រយុទ្ធប្រឆាំងរាល់គ្របទំរងនៃបាតអូក្រិតឆ្លងដែនគ្រប់ប្រភេទនិងគៀស្មាគ្នាដែលគ្មានការរើសអើងតស៊ូទុបទល់និងព្យុះសង្គ្រាមនៃជំងឺកូវីដ19ដើម្បីការពីអាយុជីវិតប្រជាពលរដ្ឋ នាំមកនូវវិបលរភាពសវត្ថភាពទាំងក្នុងតំបន់និងពិភពលោកសម្តេចក្រឡាហមសកេនលើកឡើងទៀតថាបច្ចុប្បន្នពិភពលោកទាំងមូលរួមទាំងក្នុងតំបន់អាស៊ានផងកំពុងក្រាញនានិលនិងខិតខំស្ទុះងើបឡើងបន្តិចម្ដងបន្តិចម្ដងចាក់ចេញពីគ្រោះកម្ណានៃជំងឺកូវីដ -19 ដោយបានបើកដំណើរការឡើងវិញជាបន្តបន្ទាប់នៅសិកម្មភាពស្នានឹងអភិវត្តលើគ្រប់វិស័យដោយឈរលើគោលការណ៍រក្សាតលយ្យភាពរវាងសកម្មភាពសង្គមសេដ្ឋកិច្ចនឹងការធានាសวัสดิភាពនិងសុខភាពសាធារណៈជាមួយកិច្ចខិតខំប្រឹងប្រែងធ្វើដំណើរឲ្យបានឆាប់ឈ្មោះទៅកាន់គន្លងប្រករដីភាពថ្មីនៃជីវភាពប្រចាំថ្ងៃរបស់សង្គមនិងប្រជាពលរដ្ឋ ឯកឧត្តមទេសរដ្ឋមន្ត្រីលីធុចអនុប្រធានទី1អាញាធមិញជំរុញឲ្យប្រជាពលរដ្ឋបង្កើនការប្រើប្រាស់ផ្ទៃដីដែលបោះសម្앗មានរួចឲ្យបានច្រើនដោយមិនត្រូវទុកដីឲ្យនៅទំនីឡ ாய் ដើម្បីធ្វើឲ្យស្ថានភាពគ្រួសារប្រសាឡើងស្របតាមក្តីប្រាថ្នានិងទឹកចិត្តសប្បុរសរបស់ម្ចាស់ជំនួយ ឯកឧត្តមលីធុចជំរឿញដល់បរតបែបនេះក្នុងពេលលោកដឹកនាំគណៈប្រតិភូគម្រោងបោះសំអាតមីនចុះពិនិត្យមើលការប្រើប្រាស់ផ្ទៃដីចម្ការមីនដែលបោះសំអាតរួចនិងជួបជាមួយអ្នកទទួលផលដឹកខេតបន្ទាយមានជ័យកាលពីថ្ងៃទី1ខែមីនាឆ្នាំ2022ការចុះពិនិត្យនេះមានការចូលរួមដោយលោកស្រី Alisa Chaker តំណាងទៅ NDP ប្រចាំនៅកម្ពុជាលោករយាន់ធនីเลขាទូតទី1នៃស្ថានទូតអូស្ត្រាលីប្រចាំនៅកម្ពុជានិងលោកស្រី ជាកិច្ចចរចានាយករងប្រចាំប្រទេសនៃទីភ្នាក់ងារកអីការផ្ទៃដីបោះសម្អាតរួចដែលគណៈប្រតិភូត្រូវចុះពិនិត្យនេះមានពីរករណីរួមមានទីមួយលេខ LA 22478មានផ្ទៃដី54503ម៉ែត្រការ៉េស្ថនៅក្នុងភូមិខ្មៅលើឃុំស្វាយចេកស្រុកស្វាយចេកដែលមានពលរដ្ឋទទួលផលចំនួន2ខួសារសរុបចំនួន9នាក់និងទីពីរលេខ LA 33132មានផ្ទៃដី21050មេត្រការ៉េនៅភូមិសុភីជើងឃុំសុភីស្រុកអូច្រើដែលមានអ្នកទទួលផល3គ្រួសារសរុបចំនួន13អ្នកគណៈផ្ទៃដីទាំងពីរទីតាំងនេះត្រូវបានបរដ្ឋយកធ្វើខ្សែនិងដាំដំឡូងមីអាយ៉ងដំថ្លែងថាសូមប្រជាពលរដ្ឋទាំងអស់ត្រូវបង្កើនការប្រើប្រាស់ផ្ទៃដីរបស់សម័តរួចឲ្យបានច្រើននិងគ្រប់គ្រគ្រប់គ្នាដែលមិនត្រូវຕົកដីឲ្យនៅទំនេរចោលឡើយដើម្បីធ្វើឲ្យប្រសើរឡើងនៅស្ថានភាពគ្រួសារ នឹងស្រាប់តាមបំណងប្រាថ្នាប្រកបដោយទឹកចិត្ត70%របស់ម្ចាស់ចំណួយជាមួយគ្នានេះអាយ៉ាដាំបានណែនាំឲ្យប៉ូរ៉ាត់ត្រូវបន្តប្រុងប្រយ័ត្នខ្ពស់នឹងមិនត្រូវចូលទៅក្នុងតំបន់ណាដែលមិនទាន់បោះសម្អាតមាននឹងសង្ស័យថាមានមីតនោះទេ លោកបឹងស្រួយសមាជិកក្រុមប្រឹក្សាឃុំស្វាយចេកបានដឹងថាទីតាំងបោះសំអាតមីនទាំងពីរនេះគឺជាទឹកដីអតីតសមរភូមិក្តៅដែលសម្បូរក្រពមីនប៉ុន្តែដោយសារតម្រូវការចាំបាច់នឹងខ្វះដីប្រើប្រាស់សម្រាប់គ្រប់គង់ជីវភាពគ្រួសារពលរដ្ឋជាម្ចាស់ដីបានសម្រាប់ឈូសឆាយដីទាំងនេះទាំងប្រថុយនឹងបានរកឃើញក្រពមីនជាច្រើនហើយត្រូវផ្អាកវិញរហូតមានការបោះសំអាតនាពេលនេះ លោកប្រាប់ថាទីតាំងបោសំអាតមីននេះមិនបង្កឲ្យប្រជាពលរដ្ឋគ្រោះថ្នាក់ឡើយដោយសារពលរដ្ឋបានយល់ដឹងច្បាស់អំពីស្ថានភាពនៃទីតាំងនេះនឹងបានធ្វើការយល់ដឹងបន្ថែមអំពីគ្រោះថ្នាក់ដោយសារមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមពីប្រតិបត្តិការបោសំអាតមីននៅទីនោះអាយដំ40រដ្ឋមន្ត្រីក្រសួងបរិស្ថានបានជួបពិភាក្សាការងារជាមួយអាយដំ Igor Dresmen ឯកការទូតនៃសាធារណរដ្ឋប្រចាំអាស៊ាននៅលោកជំទាវកាមែនម៉ូណេរ៉ូឯកការទូតនៃសាធារណរដ្ឋប្រចាំកម្ពុជាឯកឧត្តមអ៊ីហ្គោដេរេសមែនបានថ្លែងថានេះជាការលើកឡើងនៃការកទឹកគੂអំពីកិច្ចសហប្រតិបត្តិការបៃតងនៅក្នុងក្របខ័ណ្ឌអាស៊ានអឺរ៉ុបដែលនឹងក្លាយជាកត្តាជំរុញបន្ទាន់ទៀតនៅក្នុងរបៀបវារៈពពន់នឹងវិស័យបរិស្ថាននៅក្នុងតំបន់អាស៊ាន ក <mí> ិច like ្ចសហប្រតិបត្តិការបៃតងអាស៊ីអឺរ៉ុបនេះនឹងរួមមានគម្រិតបដូជផ្ដាំថ្មីៗជាអាចរ៉ាញ់ប្រតិាននៃការវិនិយោគប្រកបដោយចីរភាពការជំរុញសេដ្ឋកិច្ចបៃតងការគ្រប់គ្រងដំបានការពីធម្មជាតិធម្មពលស្អាតនិងការបន្សំនិងកាត់បន្ថយផលប៉ះពាល់ពីការប្រែប្រួលអាកាសធាតុជាដើមសហភាពអឺរ៉ុបក៏នឹងស្នើមានកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីប្រតិបត្តិការអាស៊ីអឺរ៉ុបនៅក្នុងពេលខាងមុខនេះផងដែរ ឯកដំណំសាយសម្អលបានបច្ចាក់ជូនឯកអគ្គរដ្ឋទូតសាខាភិបរពប្រចាំអាស៊ានថាកម្ពុជាក្នុងនាមជាប្រធានបដូវៀនអាស៊ានត្រៀមខ្លួនរួចជាស្រេចក្នុងការជំរុញកិច្ចសហប្រតិបត្តិការបៃតងនេះហើយកម្ពុជាស្នើឱ្យមានគម្រិតបដួយផ្ដារមួយចំនួនទៀតដែលពាក់ព័ន្ធនឹងអនន្តទៀនកាបូនការគ្រប់គ្រងសំណល់ផ្លាស្ទិកក្នុងសមុទ្រការអភិវឌ្ឍបច្ចេកវិទ្យាបៃតងនិងការអភិវឌ្ឍសហគមន៍មូលដ្ឋានក្នុងតំបន់អាស៊ាន។ ឯកឧត្តមលឹមកិនហៅរដ្ឋមន្ត្រីក្រសួងធនធានទឹកនិងអតតិនិយមប្រធានគណៈកម្មការជាតិទន្លេមេគង្គកម្ពុជានិងជាសមាជិកក្រុមប្រឹក្សាគណៈកម្មការទន្លេមេគង្គសម្រាប់កម្ពុជាបានចម្រុញនយោបាយប្រតិបត្តិដែលទៅជ្រើសតាំងថ្មីនៃលេខាធិការដ្ឋាន MRC អំពីសារៈសំខាន់នៃកិច្ចសហប្រតិបត្តិការដំបន់និងបញ្ហាប្រឈមក្នុងអាងទន្លេមេគង្គរួមមានកំណើនប្រជាជននិងការអភិវឌ្ឍការកានឡើងដឹកតម្រូវការទឹកការប្រើប្រាស់អាកាសធាតុនិងហានិភ័យនៃភាពរាំងស្ងួត នឹងទឹកជំនន់ជាដើមដែលបាននឹងកំពុងដាក់សម្ពាធលើធនធានធម្មជាតិក្នុងអាងគន្លេសមេគង្គការលើកឡើងរបស់អាយ៉ាដាំរដ្ឋមន្ត្រីនេះក្នុងឱកាសអនិញ្ញាតឲ្យលោកបណ្ឌិតអនុលักษณ์គិតិខូននាយកប្រតិបត្តិនៃលេខាធិការដ្ឋាន MRC ជួបសម្ដែងការគួរសមនឹងពិភាក្សាការងារតាមរយៈប្រព័ន្ធស៊ុមនាព្រឹកថ្ងៃពុធ14ខែមីនាឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី2ខែមីនាឆ្នាំ2022 ឯកឧត្តមលឹមគិនហៅបានសម្ដែងនាការអបអរសាទរនឹងស្វាគមន៍លោកបណ្ឌិតអានលักษณ์គតិខុនដែលត្រូវបានជ្រើសតាំងជានាយកប្រតិបត្តិនៃលេខាធិការដ្ឋាន MRC នឹងបានគូបញ្ជាក់ដែលវាតម្លៃខ្ពស់ចំពោះសមិទ្ធិផលសំខាន់សំខាន់ដែល MRC សម្រេចបានបន្ទលពេលនេះតាមរយៈកិច្ចសហប្រតិបត្តិការដំណំនៃការគ្រប់គ្រងការប្រើប្រាស់ការអភិវឌ្ឍនិងអភិរក្សធនធានទឹកនិងធនធានពពាន់ប្រកបដោយចេរភាពក្នុងអាងទន្លេមេគង្គ ឯកឧត្តមរដ្ឋមន្ត្រីបានសង្កត់ធ្ងន់អំពីសារៈសំខាន់ដែលត្រូវបន្តយកចិត្តទុកដាក់ពង្រឹងនិងធ្វើកិច្ចសហការរួមគ្នាឲ្យបានកាន់តែប្រសើរក្នុងចំណោមប្រទេសជាសមាជិកនិងជាមួយដៃគូពាណិជ្ជកម្មផ្សេងទៀតដើម្បីការគ្រប់គ្រងនិងអភិវឌ្ឍន៍ធនធានទឹកនិងធនធានពាណិជ្ជកម្មក្នុងអាងទន្លេមេគង្គប្រកបដោយប្រសិទ្ធភាពនិងដោយជេរាភិបដោយសម្រេចបាននៅវិបលភិបរួមគ្នាលោកបណ្ឌិតអនុលักษณ์គតិខុនបានគោរពថ្លែងអំណរគុណ ចម្ពោះអាយ៉ដាំរដ្ឋមន្ត្រីដែលបានអនុញ្ញាតឱ្យរូបលោកក្នុងសាការីបានជួបសម្ដែងការគួរសមនិងបានជម្រាបអំពីការងារជាអតិភិបសំខាន់សំខាន់ដែលត្រូវខិតខំបំពេញឱ្យបានប្រសើរក្នុងអាណត្តិការងាររបស់លោកលោកបណ្ឌិតក៏បានបញ្ហាការបដិញ្ញាជិតដើម្បីលើកពုពកកិច្ចសាខាប្រតិបត្តិការដំបង់ការខិតខំប្រឹងប្រែងរួមគ្នាក្នុងភេតជាដៃគូឈ្មោះទៅសម្ដែងបាននៃការអភិវឌ្ឍប្រកបដោយការទទួលខុសត្រូវនិងដោយជ័យរាភិបក្នុងអាងទន្លេមេគង្គ ជាមួយគ្នានេះលោកនាយកប្រតិបត្តិក៏បានទទួលនឹងការកត់ត្រានៅរមតីយោបល់ក៏ដោយជាអនុសាសផ្ដាំផ្ញើក្នុងការលើកកម្ពស់ប្រសិទ្ធភាពនៃកិច្ចសហប្រតិបត្តិការតំបន់នឹងការអនុវត្តកាងារក្នុងគោលដៅរួមដើម្បីការអភិវឌ្ឍប្រកបដោយជេរាភិបក្នុងអាងទន្លេមេគង្គអាយ្យដំកើតឆែអភិបាលរងរាជធានីភ្នំពេញបានបញ្ជាក់នៅថ្ងៃទី1ខែមីនាថា វិធីរៀបអំពីពពីមិនត្រូវបានហាមឃាត់ឬបិទមិនអោយប្ររពឡើយបើទោះបីជាអត្រាឆ្លងនៃមេរោគ COVID-19 ពិសេសអូមីក្រុងនៅមានចំនួនច្រើនក៏ដោយប៉ុន្តែ mechanism នៃភ ්‍ය ួរត្រូវអនុវត្តតាមសេចក្តីការណែនាំរំលឹករបស់អភិបាលរាជធានីភ្នំពេញឯកឧត្តមកើតឆែបានថ្លែងនៅក្នុងសន្និសីទព័រមៀនស្តីពីវិវត្តនភាពមូលដ្ឋានឃុំសង្កាត់ នឹងទិសដៅការងារបន្តរបស់រាជធានីភ្នំពេញនៅទីស្តីការគណៈរដ្ឋមន្ត្រីថាសម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់បានធ្វើការប្រកាសក៏ដោយជាណែនាំឲ្យថាមិនមានការបាត់ប្រទេសនោះទេទោះមានការឆ្លងវិរៈកូវីដ19ប្រភេទអូមីក្រុងចរានក៏ដោយមួយរយៈចុងក្រោយនេះអាយដំមានប្រសាសន៍ថាតាមលទ្ធផលនៃម៉ាស៊ីនធំ PCA អត្រាឆ្លងមានខ្ទង់ជាង200ជាង300ក្នុងមួយថ្ងៃហើយថ្ងៃនេះឆ្លាស់មានមរណភាព ថ្ងៃខ្លះមិនមានមរណភាពប៉ុន្តែអ្វីដែលសំខាន់គឺយើងចាត់វាសាំងដែលអាចធានាបាននៅអាយុជីវិតរបស់ប្រជាពលរដ្ឋយើងយោងលើការណែនាំរបស់ប្រមុខរដ្ឋាភិបាលការរៀបអភិបិភិយាមិនត្រូវបានហាមឃាត់ឬមានការផ្អាកប្ររពឡើយមកដល់ពេលនេះហើយប្រជាពលរដ្ឋអាចប្រព្រឹត្តទៅជាធម្មតាដោយអនុវត្តតាមវិធានការសុខាភិបាលនិងការការរំលឹករបស់រដ្ឋបាលរាជធានីភ្នំពេញដែលមួយតោកអនុញ្ញាតឲ្យភ្ញៀវអង្គុយតែ7អ្នកប៉ុណ្ណោះ ហើយត្រូវបានលើកទឹកចិត្តឲ្យម្ចាស់ដើមការធ្វើតេស្តរหัสដល់អ្នកដែលបានចូលរួមកម្មវិធីអាយ៉េដាំកើតខែថាយើងក៏សូមឲ្យបងប្អូនដែលអញ្ជើញចេញពីតុក1ទៅតុក1សូមមេត្តាប្រមាតែវាមានការពិបាកបន្តិចហើយបើស្រាវងហើយគឺលែងខ្វល់ថាមានម៉ាស់ឬមិនមានម៉ាស់ទៀតហើយហើយក៏លែងស្គាល់រិះសាកុំលៀត1ម៉ែត្រកន្លះទៀតហើយទទួលនឹងចំណុចនេះដែរអាយ៉េដាំកើតខែថាច្បាប់របស់យើងនៅមានជាធរមាន ប្រាសនរបស់មានបណ្ដឹងនាំមួយពីបកគលម្នាក់ដែលដឹងថាខ្លួនឯងមានវិជ្ជមានកូវីដ19ហើយទៅចម្លងគេនៅក្នុងពិធីអ្នកដែលត្រូវបានទទួលការចម្លងនោះមានសិទ្ធិបដិងដដែលដែលសារច្បាប់យើងមិនទាន់និរាគតទេឯកឧត្តមថាការទទួលទោសគឺអាចមានការពីនៃជាប្រាក់និងការដាក់ពន្ធនាគីផងដែរជាបន្តទៀតនេះសំជូនព័រមានអន្តរជាតិ ប្រធានាធិបតីអាមេរិកលោកโจបៃដិននៅថ្ងៃអង្គារសប្តាហ៍នេះបានប្រកាសថាប្រទេសរបស់លោកនឹងបិទដែនអាកាសរបស់ខ្លួនចំពោះយន្តហោះរុស្ស៊ីទាំងអស់ដើម្បីជាការឆ្លើយតបទៅនឹងប្រតិបត្តិការយោធាដែលកំពុងបន្តនៅក្នុងប្រទេសអ៊ុយក្រែនការប្រកាសខាងលើរបស់លោកបៃដិនធ្វើឡើងក្នុងកំឡុងថ្លែងសនត្រកម្មប្រចាំឆ្នាំស្ដីពីស្ថានភាពសហពន្ធដែលនេះជាលើកដំបូងហើយចាប់តាំងពីលោកចូលកាន់តំណែងជាប្រធានាធិបតីអាមេរិក ថ្លែងទៅកាន់សមាជិកសភាអាមេរិកលោក Biden បានបញ្ជាក់ដូចនេះថា"នៅយុបនេះខ្ញុំសូមប្រកាសថាយើងនឹងចូលរួមជាមួយសម្ព័ន្ធមិត្តរបស់យើងក្នុងការបដិណាកាអាមេរិកចំពោះយន្តហតទាំងអស់របស់រុស្ស៊ីដែលនេះនឹងធ្វើឲ្យរុស្ស៊ីកាន់តែឯកោនិងបន្ថែមសម្ពាធលើសេដ្ឋកិច្ចរបស់ពួកគេខណៈពេលដែលត្បតទៅរុស្ស៊ីនឹងបជិះជាថ្មីក្នុងការគ្រប់គ្រងរបស់សហរដ្ឋអាមេរិកសម្រាប់អ៊ុយក្រែននោះលោក Biden បានអះអាងម្ដងទៀតនៅក្នុងសនត្រកម្មរបស់លោកថា" កងកម្លាំងអាមេរិកនឹងបានចូលរួមក្នុងចំនួនជាមួយនឹងកងកម្លាំងរុស្ស៊ីនៅអ៊ុយក្រែនឡើយជាការសងសឹកវិញនោះអាជ្ញាធរអាកាសចរណ៍រុស្ស៊ីបាននិយាយនៅថ្ងៃចន្ទថារុស្ស៊ីនឹងហាមឃាត់ក្រុមហ៊ុនអាកាសចរណ៍មកពី36ប្រទេសរួមទាំងសមាជិកសហភាពអឺរ៉ុបចំនួន27ពីការប្រើប្រាស់ដែនអាកាសរបស់ប្រទេសខ្លួនប្រធានគណៈកម្មការអឺរ៉ុបលោកស្រី Yulia Von der Leyen នៅថ្ងៃអង្គារសប្តាហ៍នេះបានថ្លែងថាចំនួនប្រដាប់អាវុធគួរតែត្រូវបានបញ្ចប់មុនពេលការស្នើសុំរបស់អ៊ុយក្រែនដើម្បីចូលរួមជាសមាជិកអឺរ៉ុបត្រូវបានពិភាក្សានៅក្នុងសន្ទរកថានៅ ஐ សភាពអឺរ៉ុបពេញអង្គលោកស្រីវុនឌីលយ៉េនបានបច្ច័យយ៉ាងដូចនេះថាថ្ងៃនេះសមាជិកអឺរ៉ុបនឹងអ៊ុយក្រែនមានភាពជិតស្និទ្ធជាងពេលមុនៗនៅមានផ្លូវដវែងឆ្ងាយទៅខាងមុខយើងត្រូវបន្តបញ្ចប់សង្គ្រាមនេះហើយយើងគួរតែនិយាយអំពីជំហានបន្ទាប់ ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelenskyy កាលពីថ្ងៃចន្ទបានចោទハថលេខាលើការអំពាវនាវជាផ្លូវការសម្រាប់សហភាពអឺរ៉ុបដែលស្នើសុំឱ្យមានការចូលរួមពីអ៊ុយក្រែនតាមរយៈនីតិវិធីពិសេសមួយក្នុងអំឡុងកិច្ចប្រជុំពេញអង្គកាលពីថ្ងៃអង្គារលោក Zelenskyy បានត្រូវបានអញ្ជើញឱ្យធ្វើសនតរកម្មពីទីក្រុងគៀវតាមរយៈដំណើបភ្ជាប់វីដេអូបានសម្ដែងនៃការដឹងគុណរបស់លោក ដែលបੰដាប្រទេសសមាជិកអឺរ៉ុបបានរួបរមគ្នាគាំទ្រអ៊ុយក្រែនប៉ុន្តែជាការសោកស្ដាយនោះជំនួយទាំងនេះកើតឡើងក្រោយអ៊ុយក្រែនរងការវាយប្រហារពីរុស្ស៊ីសមាជិកសភាអឺរ៉ុបកាលពីថ្ងៃអង្គារបានអនុម័តដំណោះស្រាយមួយដែលបានអំពាវនាវឲ្យស្ថាប័នសមាជិកអឺរ៉ុបធ្វើការឈពោះទៅរកការផ្ដាល់ឋានៈជាបេតិកជនសមាជិកអឺរ៉ុបដល់អ៊ុយក្រែនហើយបាននិយាយថានីតិវិធីបែបនេះគួរតែស្របតាមលក្ខខណ្ឌត្រឹមត្រូវរបស់សហភាពអឺរ៉ុប ដំណោះស្រាយនេះត្រូវបានអនុម័តដោយ637សម្លេងគាំទ្រ13សម្លេងប្រឆាំងនិង26អនុពោវិទព័ត៌មានជាតិនិងអន្តរជាតិពីវិទ្យុសម្លេងយុវជន FM 97 MHz ដែលលោកអ្នកនាងបានស្ដាប់នៅពេលនេះចាប់តែបន្ត